តើប្រជាជនខ្មែរយើងអាចមកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់បានដែរឬទេ?សំណួរនេះខ្ញុំទទួលបានច្រើនពីបងប្អូនខ្មែរយើងដែលនៅក្នុងប្រទេសខ្មែរក្តីនៅបណ្ដាប្រទេសដតីដតីក្តីណាហើយថ្ងៃនេះខ្ញុំនឹងឆ្លើយជូនគាត់នៅសំណួរដ៏ល្អមួយនេះខ្ញុំមកនៅទីនេះ7ឆ្នាំអញ្ចឹងអាចថាខ្ញុំដឹងមួយចំនួនដែលតកតងទៅនឹងការធ្វើការចម្លើយគឺអាចធ្វើអាចមកធ្វើការបានណានៅក្នុងប្រទេសញូហ្សេឡង់នេះគឺគេបើកឲ្យប្រជាជនខ្មែរយើងណាដែលគាត់មានបំណងចង់មកធ្វើការនៅក្នុងប្រទេសនេះបានក៏ប៉ុន្តែដូចខ្ញុំបញ្ជាក់នៅក្នុងវីដេអូមុនតដាលថានៅក្នុងការមកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់នេះគឺពិបាកបើមកស្ដាប់ឲ្យចប់ទោះបីជាពិបាកក៏ដោយក៏មានពេលខ្លះមានបងប្អូនខ្លះក៏នៅមានឱកាសមកធ្វើការបានដែរហេតុអីជាខ្ញុំប្រាប់អញ្ចឹងហេតុអីបានខ្ញុំថាពិបាកក្នុងការមកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់ពីព្រោះក្នុងការមកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់គឺគេទាមទារបងប្អូនណាដែលគាត់មានថៅកែនៅទីនេះគាត់នៅទីនេះឧទាហរណ៍ថាឥឡូវមានថៅកែជនជាតិញូហ្សេឡង់គាត់កំពុងតែរើសបុគ្គលិកហើយបុគ្គលិកនោះគឺជាបុគ្គលិកដែលគាត់ពិបាករកក្នុងស្រុកអញ្ចឹងគាត់អាចដើររកប្រជាជនណាដែលគាត់មានជំនាញមួយហ្នឹងឧទាហរណ៍ថាឡូវគាត់ថៅកែមួយហ្នឹងគាត់ត្រូវការជ្រើសរើសបុគ្គលិកជាងភ្លើងគាត់ដើររើគាត់ដើរមើលច្រើននៅក្នុងប្រទេសនេះគឺគាត់ដាក់ពាក្យស្នើសុំបុគ្គលិកធ្វើការខាងផ្នែកជាងភ្លើងចៃដន្យអីអត់មានអូខេអត់មានចឹងឯងគាត់ទៀមទាគាត់ត្រូវស្នើសុំទៅរដ្ឋាភិបាលឲ្យគេស្វែងរកឲ្យគាត់សុំឲ្យគាត់មានសិទ្ធក្នុងការស្វែងរកបុគ្គលិកក្រៅស្រុកតើនេះបងប្អូនឡើយនេះខ្ញុំបញ្ជាក់ឲ្យច្បាស់អញ្ចឹងឯងដល់ពេលដែលគាត់ដាក់ជ្រើសរើសបុគ្គលិកក្រៅស្រុកចៃដន្យឯងយើងជាអ្នកមានលទ្ធភាពមួយហ្នឹងសមត្ថភាពមួយហ្នឹងយើងមានសញ្ញាបត្រយើងមានសមត្ថភាពអស់ហ្នឹងទើបយើងទើបតកែនៅទីនេះគាត់មានសិទ្ធិធានាយើងកន្លែងនេះណាបងប្អូនអញ្ចឹងកន្លែងនេះដល់ស្អីយើងពិបាកដល់ស្អីយើងពិបាករកតកែអស់ហ្នឹងទី1យើងបើសិនយើងជាអ្នកធ្វើការក្រៅស្រុកចង់រកការងារក្នុងប្រទេសញូហ្សេឡង់គឺយើងពិបាករកតកែអស់ហ្នឹងហើយតកែអស់ហ្នឹងក៏មិនសូវមានច្រើនដែរសម្រាប់ជ្រើសរើសបងប្អូនណាដែលគាត់ចង់មកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់ប៉ុន្តែនៅមានតកែដដែលនៅសប្ដងនេះគឺមានតកែមួយចំនួនគាត់ចាប់ផ្ដើមរើសបុគ្គលិកក្រៅស្រុកមកធ្វើការហើយខ្ញុំឃើញមានខ្មែរយើងមួយចំនួនគាត់បានមកដល់ទីនេះមែនមានអ្នកខ្លះមកធ្វើការខាងផ្នែករោងចក្រកាប់សាច់អ្នកខ្លះខាងផ្នែកធ្វើការខាងផ្នែកហាងនំប៉័ងលាក់និងលាក់ហ្នឹងទៅតោះនេះបងប្អូនទី2ចុះបើសិនជាពិបាកអញ្ចឹងតើយើងគួរធ្វើវិមាត់ដើម្បីមកធ្វើការនៅទីនេះបានខ្ញុំយល់ថាសម្រាប់បងប្អូនដែលនៅក្រោមអាយុ30ឬក៏អាយុ40ក្តីគាត់មានជំនាញណាមួយក្តីខ្ញុំថាបើសិនជាបងប្អូនពិតជាចង់មកធ្វើការនៅទីនេះក្តីគួរណាស់តែផ្ដោតរឿងការសិក្សាទី1គឺបងប្អូនត្រូវតែមានជំនាញទៅមានភាសាទៅរៀនភាសានោះឲ្យបានល្អហើយទៅប្រឡង IELTS ប្រ
្លងកម្រិតភាសានឹងដែលគេហៅថា IELTS ហើយដាក់ពាក្យជូនសុំសិទ្ធចូលរៀននៅទីនេះនៅពេលដែលបងប្អូនមានសិទ្ធចូលរៀននៅទីនេះគឺបងប្អូនអាចមកធ្វើការបានខ្លះខ្លះគេហៅធ្វើការក្រៅម៉ោងក្នុងមួយអាទិត្យគឺគេឲ្យយើងធ្វើការ20ម៉ោងអញ្ចឹងយើងធ្វើការផ្នែកណាយើងមករៀនផ្នែកណាមួយផ្នែកជាងភ្លើងជាងអគ្គិសនីគេហៅ electrical engineer ឬក៏ផ្នែកពេទ្យផ្នែកណាមួយទៅអញ្ចឹងយើងមករៀនផងយើងមកសុំសិទ្ធិធ្វើការផងពេលបងប្អូនរៀនបណ្ដើបងប្អូនមានឱកាសធ្វើការបណ្ដើយើងមានយើងចាប់ផ្ដើមស្វែងរកតើកាលណាដែលគេត្រូវការអាហ្នឹងប៉ុន្តែត្រូវតែជាអ្នកពិសេសត្រូវតែជាអ្នកហ្នឹងគឺអ្នកដែលមានកម្រិតភាសាអង់គ្លេសល្អទើបគេអាចទើបយើងមានឱកាសមករៀនបានហើយយើងត្រូវការលុយច្រើនដែរមានថាយើងត្រូវការបង់លុយដែរអូខេទី2អញ្ចឹងសួរតើតើអ្វីទៅតើធ្វើម៉េចឲ្យបានមកដល់ទីនេះគឺខ្ញុំយល់ថាមានតែការរៀនទេបងប្អូនណាមានតែការរៀនទេទើបអាចជួយឲ្យបងប្អូនមានឱកាសមកធ្វើការក្តីមកស្វែងរកអនាគតក្តីនៅទីនេះអូខេហើយខ្ញុំឲ្យឱកាសឲ្យតម្លៃទៅលើយុវជនរុវេនារីជំនាន់ក្រោយណាគាត់មិនទាន់មានគ្រូសាស្ត្រក្តីហើយគាត់មានខួរក្បាលល្អមានថាគាត់រៀនពូកែចំណេះដឹងខាងផ្នែកភាសាក៏ល្អអញ្ចឹងបើសិនជាគាត់ចង់មានបំណងទទួលបទពិសោធន៍ក្រៅប្រទេសខ្ញុំយល់ថាប្រទេសញូហ្សេឡង់ក៏ជាប្រទេសមួយដែលបងប្អូនគួរតែគិតដែរហេតុអីព្រោះប្រទេសនេះគឺបងប្អូនណាគាត់ស្រឡាញ់ខាងផ្នែកធម្មជាតិគឺខ្ញុំយល់ថាល្អដែរព្រោះទីនេះគឺសម្បូរទៅដោយរុក្ខជាតិបៃតងស្មៅបៃតងយ៉ាងលក្ខណៈអញ្ចឹងទៅឬក៏យើងចង់ផ្សងព្រេងជាលក្ខណៈការសិក្សាការងារក្តីលក្ខណៈអូខេអញ្ចឹងបងប្អូនសរុបសេចក្តីមកគឺខ្ញុំឆ្លើយជូនបងប្អូនមួយចំនួនដែលគាត់សួរថាតើគួរធ្វើម៉េចអូខេបងប្អូនចឹងខ្ញុំមានប៉ុណ្ណឹងតាក់ទងទៅនឹងរឿងមកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់តដាលហើយក៏ឆ្លើយជូនគាត់តដាលដែរជួបគ្នាវីដេអូក្រោយជម្រាបលាបាយបាយ